Massive amounts of military assistance could not be rapidly and effectively utilized by the small Cambodian army against the immediate threat. With other nations, we should do our best to provide the small arms and other equipment which the Cambodian army of 40,000 needs and can use for its defense. But the aid we will provide will be limited to the purpose of enabling Cambodia to defend its neutrality, and not for the purpose of making it an active belligerent on one side or the other. ប៉ុន្តែគូអុយស្នាយដោយព្រះអង្គពុំមានមុនវិជាណាខ្លាំងពូកែក្នុងការស៊ើបសឹកសង្គ្រាមបន្ទាប់មកព្រះអង្គក៏នឹកឃើញអំពីលោកគ្រូអាចារ្យទិសាប្រមោកដែលនៅឆ្ងាយពីនគរតកសិលាហើយលោកតាគាត់បានបង្ហាត់បង្រៀនវិជាដល់ខ្លាំងពូកែវិជាប្រែក្រឡាឲ្យទៅជាសត្វពេលបានរៀនចេះចប់សពគ្រប់ហើយព្រះអង្គក៏ថ្វាយបង្គំសុំលាលោកតាដើម្បីវិលត្រឡប់ចូលព្រះនគរវិញនៅតាមផ្លូវក៏មានខ្យល់ព្យុះយ៉ាងធំធ្វើឲ្យក្បួនដង្ហែរបស់ព្រះអង្គត្រូវវង្វេងនៅក្នុងព្រៃជ្រៅដ៏ធំហើយស្បៀងអាហារក៏នៅសល់តិចតួចទៀតពេលនោះហោរាមានយោបល់ទូលថ្វាយទ្រង់ថាយើងគួរតែសាកល្បងមុនវិជ្ជាដែលបានរៀនទាំងប៉ុន្មានយកមកប្រើហើយប្រែក្រឡាខ្លួនធ្វើជាសត្វខ្លាស្ដេចសួរមន្ត្រីទាំង4តើលោកចង់ធ្វើអីគេចង់ធ្វើជើងខ្លាឯហោរាធ្វើកន្ទុយព្រះមហេសីធ្វើខ្លួនខ្លាចំណែកក្បាលគឺជាតួព្រះអង្គផ្ទាល្ញុំចូលចិត្តស៊ិនស៊ីសមុទ្រចម្រៀងលេខ1ប្រចាំស្រុកខ្មែរក៏ជាសម្លេងមាសលោកយល់ស្របទេគេហៅទីក្រុងភ្នំពេញថាដំពេកនៅអាស៊ីពេលខ្ញុំបិទភ្នែកខ្ញុំនឹកឃើញរឿងពីអតីតប៉ុន្តែពិតដូចជាសត្វមានជំនឿសុកចិត្តសម្លាប់ចោលល្អកំអល់មានកម្ពៀរលោកចាំទេខ្ញុំសួរលោកលោកចាំទេពិបាកចង់ចាំណាស់អំពើល្អតែស្រួលនៅឃើញនៅអំពើអាក្រក់ថាលោកនៅឃើញស្រុកខ្មែរថាល្អឬអាក្រក់លោកស្រឡាញ់ពួតនឹងគឺខ្ញុំចង់ឲ្យលោកនិយាយប្រាប់ខ្ញុំតែលោកនៅស្រុកខ្មែរលោកធ្វើអីខ្លះខ្ញុំចង់ដឹងតាមពិតតែលោកធ្វើទៅលើប្រជាជននិងប្រទេសខ្ញុំតែយល់ទេ
ាមែនលោកសុខខ្ញុំជាអ្នកសាព័ត៌មានភារកិច្ចរបស់ខ្ញុំត្រូវផ្សាយការពិតប្រាពិភពលោកឲ្យបានដឹងតើមាន hacker នៅទីនេះប៉ុន្តែខ្ញុំមិនអាចជួយលោកបានទេបើលោកមិនបាននិយាយការពិតប្រាប់ខ្ញុំហេតុអីបានជាលោកមានចិត្តមកជួយពួកខ្ញុំអព្រោះអីអពុកមិនអាចខ្ញុំមកទីនេះតាមពីខ្ញុំនៅតូចតូចបុកម្ដាយខ្ញុំក៏ស្រឡាញ់ស្រុកភូមិនេះណាស់បុកខកត្រឡប់និយាយថានេះជាផែនការរបស់ព្រះដល់អកុមកដល់ទីនេះហើយឥឡូវឪពុកម្ដាយលោកនៅឯណាឪពុកខ្ញុំក៏ស្លាប់កាលពី5ឆ្នាំមុនហើយម្ដាយខ្ញុំក៏ស្លាប់កាលពីរដូវប្រាំងម្ដាយដំណើរជីវិតត្រូវតែទទួលគ្រប់គ្នាហើយដំណើរការរបស់លោកក្នុងចិត្តលោកតើគាត់មានតម្លៃទេល្អគ្រប់ជំហានតើទីដៅលោកគិតយ៉ាងណាដែរខ្ញុំចាំបានថាយ៉ាងខ្ញុំនៅពីតូចពួកចាស់ចាស់ក្នុងភូមិនេះត្រឡប់និយាយថាយ៉ាងជាមួយខ្ញុំជាកូនខ្មែរក្នុងចិត្តខ្ញុំមានជំនឿថាគាត់និយាយត្រូវខ្ញុំមកទីនេះក៏មានចិត្តដូចឪពុកខ្ញុំដែរលោកចង់ជួយបងប្អូននៅទីនេះក្នុងអង្គសុខផងមិនមានអ្នកណាអាចជួយខ្ញុំបានទេមីស្ទ័រផកាបើខ្ញុំមិនចេញពីកន្លែងនេះខ្ញុំត្រូវតែស្លាប់អង្គតូកកាឲ្យខ្ញុំម្ដងចុះខ្ញុំបានធ្វើអំពើអាក្រក់ជាច្រើនបាត់ដៃរបស់ខ្ញុំប្រឡាក់សុតិឈាមព្រោះខ្ញុំចង់ឲ្យប្រទេសជាតិខ្ញុំល្អខ្ញុំចង់ឲ្យគេបញ្ឈប់នូវការទម្លាក់ក្របបែបតែខ្ញុំមិនដឹងធ្វើម៉េចខ្ញុំមិនជឿថាប្រទេសជាតិរបស់ខ្ញុំទៅជាយ៉ាងណឹងសោះខ្ញុំមិនចង់ចូលទៅក្នុងសង្គ្រាមនឹងទេខ្ញុំចង់រស់នៅជាអព្យាក្រឹតចង់រស់នៅជាសន្តិភាពនេះមិនមែនជាភារកិច្ចខ្ញុំសម្រាប់កិច្ចការនយោបាយទេខ្ញុំក៏មិនចង់ធ្វើដែរព្រោះគេបញ្ជាខ្ញុំឲ្យធ្វើលោកអាចជ្រើសរើសបាននេះជាដំណើរការលោកខ្ញុំចង់ធ្វើឲ្យប្រទេសខ្មែររីចម្រើនជួយខ្ញុំចោខ្ញុំក៏មិនចង់ឲ្យពួកគេស្លាប់ដែរចាប់តាំងពីពេលនោះមកមានតម្លាក់ក្របបែកជារឿងរហូតមិនថាទីក្រុងមិនថាស្រុកស្រែឬជាន់តបតឆ្លាប់រាប់មិនអស់ខ្ញុំតាមពុតដល់កូនស្រីខ្ញុំទឹកមួយទៀតផងរីពេលនោះមកពួកវាក៏មកដល់ពួកណាគេពួកសេអ៊ីអាអញ្ចឹងពួកសេអ៊ីអានៅក្នុងស្រុកខ្មែរបាទខ្ញុំមិនកុហកទេខ្ញុំនិយាយនៅការពិតពួកវាមកជ្រើសរើសពួកខ្ញុំដើម្បីវឹកពើចំនួន12នាក់មកសេអាជួយស្រុកខ្មែរនៅតាមទទួលនៅពួកកុម្មុយនីស្តជួយជួយនេះលោកហៅថាជួយនឹងហៅថាជួយឆ្លើយមកនឹងហៅថាជួយកិច្ចការដែលធ្វើទាំងអស់ត្រូវតែទទួលលទ្ធផលប្រទេសខ្ញុំមានទុកលំបាកខ្លាំងណាស់គេ
เอวบนอมวยคลาเฟอไอปูเขียวเต้าสำลับนึ่งเทอสังเครียมสำงันขมิ้นนายโยปีสังเครียมอาจกำบังมวยนุ่มบุกเข้ามาในรูแทงตายตีเลยบาดอกุนไม่เนี่ยเงียบเรื่องเพียงมองนกเปลือกกรอยตุ่มแดกกระบายเปียดาวมันเนี่ยไอ้เมียนการคำเสียวตึกมาได้เวียนเอาได้เนี่ยจะตกเวียนจ้ะหาได้บางจีออมจุยบอกเสียเปิดกี่บ่อเกี่ยนังท้าบันชบตุ่มแดกกระบายบ่ปูเขียมสกจัดเพื่อเทตะกอนึ่งพยังเวสงัดนึ่งมันสกสันเพียบปูเวทาบ่จองอ้อยประเทยังมันรุงเรืองตอนแต่ไปช่างชิมวยนึ่งระบอบกุมันดิเนนาบำรากุมันดิคือคิดเราผมบาดจอลปูเวทาบ่สมรัยกิจการในบ้านกี่นึ่งอ้อยสกยังเวียนสันเพียบจับตังปิเปนมาขยมบ้านปีเขียดจะจราดรูดมาค่ะแต่ขยมโดยจองจ้างเช่นในบนหนังกีได้ต่างหากเรื่องนึงมันตอนจบเตะพอดไปสกะตามตรงเวียนไปหาต่อตะเตียนมันอุ้มไปสกะตามระบบขยมบันมัดคลุนบันต่อบันต่อไอเราเราซอเตะบนเนี่ยแต่ปนตาพวกเกโนตินาพวกเกบันเลียคลวนบาวิสเตอร์พักเกอร์อาจเพื่อไก่กาจึงมวยขยมสมออยซอนยาประกาศออยปีพบโลกบันดังปีปรุสรกขยมกมปงเมียงก้าวบังโฮเชียมขยมตรอกาจึงนวยบอกขมีเนี่ยจุยอุปทอมตีนุหนึ่งตุ๊กสังเครียมหายอมสกขยมสบัดทานอนจุยอมนังมะแพทขนมตรกาติดตามกระบอบบกคดขนมนังโยอมตัวอัมบสียบนี่เพียงเป็นเอเตอมขนมสมสบายขนมตกจัดมิสเตอร์พอกเกอร์มันอาจจะหายไอ้บางจะขนมตกจัดลงกิจการต่างอ้อได้ลูกเต่ากาลูกขนมนุ่งให้เนี่ยได้แต่ตัวเพริกจากออกคือนกขนมไอกระซานเมียนชมุกซีอาร์จีเนี่ยเทียดกรรมพอดไอ้ตัวหนุ่มเปี้ยจงกรอยขนมสมออกคุณโอนออกมวยชีวิตผมสบบุกเนื่องกองมันจังไอ้ประเด็กมาต้องเจียงจังได้บุกเนื่องมาดูสรกมาเต้ก็ฮะโลกน้องปากบุษย์อาระบอกโลกเกิดแต่ประโยชน์ต่อขุนเต้โลกไม่นายความปีประเทศจีนนั่งประเทศจนขุนเต้นี่คือจิตใจต้องจับได้ช่องชิงโลกตามปุตเป็นเมนทั่วไอเกย์ดังงือรังเซอีอาเต้ขึ้นเยตรได้เปิดดักเตรียมทั่วเชรหายเป็นไอพลาโรคบานเต้ได้ยังถึงออกประหลาดสดเชียม
តែលោកវិញតើទឹកចូលដល់ឈាមនៅជីវិតរជាជនមនុស្សខ្មែររាប់មិនអស់ហើយដូច្នេះហើយពួកគេក៏សូត្រមន្តវិជ្ជាដើម្បីកាឡាខ្លួនពួកគេក៏ស្រាប់តែកើតជាស្ដេចខ្លាពីពេលមួយទៅពេលមួយសត្វខ្លាមានសេចក្តីសប្បាយរីករាយជាខ្លាំងហើយក៏មានការភ្លេចភ្លាំងនិងវិលត្រឡប់មករកព្រះរាជណាចក្ររបស់ទ្រង់វិញនេះជាប្រវត្តិដើមកំណើតរបស់សត្វខ្លានេះជារឿងទូលមានដល់មនុស្សទូទៅជាពិសេសអ្នកដឹកនាំមិនត្រូវភ្លេចភារកិច្ចរបស់ខ្លួនក្នុងការបម្រើប្រទេសជាតិទេពួកគេបំផត់ជាអាវុធមួយយ៉ាងកាចសាហាវបំផុតតែឥឡូវនេះយើងត្រូវបោសសម្អាតកាកសំណល់ដែលពួកវាបន្សល់នៅមួយចាំបានទេសេអាចង់លាក់បាំងរឿងដែលកន្លងផុតទៅគេចង់បំបត្តិពួកយើងចោលតែក្មួយត្រូវខំធ្វើការនេះតទៅទៀតព្រោះពួកវាបានបង្ហាត់បង្រៀនអ៊ំហើយអ៊ំក៏បានបង្ហាត់បង្រៀនក្មួយអស់ហើយដែរឥឡូវនេះក្មួយត្រូវធ្វើការនេះតទៅទៀតដើម្បីបំរើប្រទេសជាតិមួយទៅចុះហើយបានសេចក្តីសុខហើយប្រយ័ត្នខ្លួនផងកន្លែងនោះគ្រោះថ្នាក់ខ្លាំងណាស់ជំរាបលាហើយThank you.